บาทสมสภาคมบอกโอนที่เอาคะแนนได้กับปองแต่ตุสนาในวิดีโอนี้ว่านี่คือชีวิตโอ้มวยได้ขยมนังเถื่อกาบังฮันจูนบอกโอนแต่กดจองบําไลน์นะบําไลน์ปีฟาลนี่ฟาล PDF นี่บ่าตู้ชีฟาลบ่ารูปเพียบบ่าแค่ละฟาลรูปเพียบนะบ่าตัวจีรูปเพียบโอฟาลนี่คือยังอัดไอធ្វើជារូបភាពបានទេសាវិញនេះនេះគ្នាយើងអាចអូវាបានកូពីអសងបានបើរូបភាពកូពីអសងអត់បានទេបាទណាបាទហើយនៅក្នុងនេះបើតាមមើលទៅផុននាទី7ដូចជាអត់មានអីត្រូវកើតទេនេះបើយើងយកពាក្យ save មកព្រោះយើងចង់ save វាទៅគឺក៏អត់បានដាក់ក៏វាអត់ឲ្យតែណារឹសនៅនេះដែររឹសនៅ file ឬក៏រូបភាពផងដែរវាអត់បង្ហាញយើងឲ្យយើងធ្វើបានទេណាខ្ញុំស្ទាប់ផ្សាយហើយបាទនឹងហើយដើម្បីធ្វើបានអញ្ចឹងខ្ញុំសូមបង្ហាញដូចតទៅណាយើងមានបាក់ទេការធ្វើពី file PDF ទៅជារូបភាពណាអញ្ចឹងយើងចូលទៅក្នុងអ៊ីនធឺណិតបាទចូលក្នុងអ៊ីនធឺណិតហើយយើងអ្វីពាក្យថាបាទនេះនេះ PDF combiner យើងយកអាហ្នឹងហើយយើងចុចនេះនេះចុចអាហ្នឹងមកបាទបាទចុចអាហ្នឹងមកពេលយើងចុចហើយបាទយើងនេះមើលកន្លែងនេះនេះយើងអូបកំទីមកបាទយើងមើលកន្លែងនេះគេបង្ហាញយើងពី file ណាទៅ file ណាគេបង្ហាញយើងហ្នឹងបាទឥឡូវបើសិនជាយើងចង់ដាក់ពី PDF ទៅរូបភាពនេះមួយនេះណាបាទមួយហ្នឹងហើយបាទណាមួយហ្នឹងហ្នឹងយើងចុចទៅលើហ្នឹងមកឬក៏ PDF ទៅ PNG អីចឹងមកនេះ PNG ទៅ PDF វិញក៏បានដែរឃើញមានច្រើនឥឡូវខ្ញុំចង់បង្ហាញពី PDF ទៅជារូបភាពណា file JPG នេះបាទអញ្ចឹងកន្លែង drop your file here នេះគឺបងប្អូនអាចដាក់វាតូចជាសិនមកបាទនេះយើងលាក់វាធ្វើមិនសិនមកហើយយើងទៅរក file យើងដែលយើងចង់ដាក់ឡូវប្រហែលថាខ្ញុំចង់បាន file នេះខ្ញុំចាប់វាទាញមកតែម្ដងបាទយើងលាក់នៅក្នុងតែម្ដងមកគឺយើង upload ហើយណាពេល upload ចប់បាទ upload ចប់បងប្អូនចុចពាក្យ download all មកបាទហើយយើងចុច download ទៅគឺវាបានហើយដូចក្នុងរូបនេះឃើញទេនេះខ្ញុំបាន download បានហើយពាក់ព័ន្ធជាមួយនឹង file ហ្នឹងណានឹងហើយដូចជាអត់មានទេពេលណាបងប្អូនដូចជាអស់ហើយមានប៉ុណ្ណឹងហើយនេះនេះគឺជាខ្ញុំសូមបង្ហាញ file ដែលខ្ញុំបានដោនឡូតមិញតិចបាទយើងចាប់វាទាញមកបាទមកមកខាងមកគឺនេះផងនេះគេបាទនេះចុចវាមកនេះបាទនេះគេនេះ English native English grade 7មិញគឺខ្ញុំ upload ដល់ហ្នឹងមិញធ្វើវាទៅជារូបភាពបាទអញ្ចឹងខ្ញុំអានេះខ្ញុំសូមបတ်វាចោលសាញ់ជាការបង្ហាញទេខ្ញុំអត់ធ្វើវាទេបាទខ្ញុំបង្ហាញទេបាទហើយដល់ពេលយើងបានជារូបភាពនេះហើយយើងអាចបាទយើងអាច extra ហៀមមកបាទ extra យើងអាចយកពាក្យនេះមកហើយយើងយក extra ហៀមមកបាទឃើញទេពាក្យ extra ហៀមមកបាទនេះចេញមកចេញខាងក្រៅនេះវាចេញខាងក្រៅណាបាទឃើញទេហើយយើងចុចលើវាពីដងមកនេះគឺជារូបភាពទាំងអស់ឃើញទេនេះពេលយើងចុចមកបាទមិញខ្ញុំអាច select លើអក្សរនឹងបានតោះនេះគឺមិនអាច select បានទេវាជារូបភាពអស់ហើយបាទណានេះឃើញទេបាទមិនអាចយើង select បានទេវាជារូបភាពអស់ហើយបាទឃើញទេមិញយើងអាច select អក្សរបានតែនៅពេលនេះវាជារូបភាពអស់ហើយមិនអាច select បានទៀតទេបាទណានឹងសម្រាប់ការបង្ហាញមានតែប៉ុណ្្នឹងហើយបើសិនជាបងប្អូនដែលគាត់ទើបតែចូលមកក៏ channel ខ្ញុំថ្មីដំបូងបងប្អូនអាចបើសិនជាពេញចិត្តនឹងវីដេអូនេះបងប្អូនអាចជួយចុច subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីដែលខ្ញុំបានធ្វើការផលិតឡើងជាបន្តបន្ទាប់នឹងអរគុណទុកជាមុនសម្រាប់បងប្អូនដែលជួយគ្រប់គ្រងខ្ញុំតាំងពីដើមណាដែលបានជួយចុច subscribe នៅ channel របស់ខ្ញុំបាទតាំងពីដើមមកណាអរគុណច្រើនអរគុណច្រើនបាយបាយសូមជម្រាបលាទៅ